ក្រុមវងតន្ត្រីនិងតារាចម្រៀងដ៏ល្បីល្បាញរបស់ប្រទេសអ៊ីតាលីគឺអេនឌ្រីបូឆេលីក្រុមនិងមកសម្ដែងនៅតន្ត្រីនៅក្នុងប្រទេសកម្ពុជានៅក្នុងខេត្តស៊ីមរៀបនៅខេត្តមេសាពី2022ខាងមុខនេះដែលនេះគឺជាការចូលរួមចំណែកយ៉ាងសំខាន់ដល់ការផ្សព្វផ្សាយនិងទាក់ទាញភ្ញៀវទេសចរនិងវិនិយោគិនបរទេសមកកាន់ប្រទេសកម្ពុជារបស់យើងកាន់តែច្រើនហើយនេះគឺជាការថ្លែងដឹងពីលោកសុកសក្រិតចាទីប្រឹក្សាផ្ទាល់របស់សម្
លោកសុកសក្រិតជាគឺបានបញ្ជាក់ថានឹងជម្រាបជូនអំពីស្ថានភាពកូវីដ-19នៅកម្ពុជានិងភាពជោគជ័យនៃការយកឈ្នះលើជំងឺកូវីដ-19របស់រាជរដ្ឋាភិបាលកម្ពុជាក្រោមការដឹកនាំរបស់សម្តេចអគ្គមហាស្ថាបនិកជួនហ៊ុនសែននាយរដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាហើយលោកក៏បានបង្ហាញអំពីសក្តានុពលដែលមិនរីងស្ងួតនៃវិស័យទេសចរណ៍វប្បធម៌និងធម្មជាតិរបស់ប្រទេសកម្ពុជាដល់ក្រុមតន្ត្រី លោកបានបញ្ជាក់ផងដែរថាដើម្បីផ្សព្វផ្សាយនិងជាគោលដៅអូសទាញភ្ញៀវទេសចរនិងវិនិយោគិនអន្តរជាតិលោកក៏បានស្នើនឹងអញ្ជើញក្រុមតន្ត្រីដល់ល្បីល្បាញលើសកលលោកមួយនេះមកសម្ដែងនៅខេត្តសៀមរាបនៅខែមេសាខាងមុខនេះហើយក៏បានទទួលបាននៃការយល់ព្រមពីអ្នកដឹកនាំវង់តន្ត្រីដល់ល្បីនេះផងដែរលោកសុកសក្រិតជាបានចាត់ទុកថាការប្រគំតន្ត្រីរបស់ក្រុមតន្ត្រី ដើម្បីជួយជំរុញនិងលើកកម្ពស់វិស័យទេសចរឡើងវិញនិងក្រោយវិបត្តិកូវីដ-19លោករំពឹងថាផ្ដើមចេញពីព្រឹត្តិការណ៍ប្រគំតន្ត្រីដ៏ធំសម្បើមនិងល្បីល្បាញនោះកម្ពុជាក៏នឹងទទួលបានមកវិញនូវភ្ញៀវទេសចរអន្តរជាតិប្រកបដោយគុណភាពរួមទាំងអ្នកវិនិយោគទុនប្រកបដោយសក្តានុពលនៅជុំវិញពិភពលោកមកស្គាល់និងស្វែងយល់ ពីការពិតជាក់ស្ដែងបន្ថែមទៀតអំពីសក្តាវិនិយោគនៅប្រទេសកម្ពុជាទន្ទឹមនឹងនោះព្រឹត្តិការណ៍នេះក៏នឹងជួយផ្សព្វផ្សាយអំពីកម្ពុជាជាគោលដៅសុវត្ថិភាពសុខសន្តិភាពដល់ប្រជាពលរដ្ឋមួយសម្រាប់ភ្ញៀវទេសចរនិងវិនិយោគិននិងជាផ្នែកមួយនៅក្នុងការរៀបចំកំណែទម្រង់ស៊ីជម្រៅក្នុងវិស័យទេសចរនាពេលអនាគតផងដែរលោកសុកសក្រិតជាក៏បានបញ្ជាក់ថា ឆ្លងតាមបទពិសោធន៍និងអ្វីដែលជាលទ្ធផលវិជ្ជមានដែលទទួលបានពីព្រឹត្តិការណ៍នៃការប្រគំតន្ត្រីខ្នាតអន្តរជាតិខាងលើនេះយើងនឹងមានលទ្ធភាពនាំមកនៅព្រឹត្តិការណ៍ធំៗខ្នាតអន្តរជាតិដូចគ្នានេះឬក៏ធំជាងនេះមកកម្ពុជាជាបន្តបន្ទាប់ទៀតផងដែរលោកបានបង្ហាញនៅក្តីសង្ឃឹមយ៉ាងមុតមមថាតាមរយៈព្រឹត្តិការណ៍នេះមោទនភាពជាតិខ្មែរកម្ពុជាជាប្រទេសអច្ឆរិយៈ នឹងមានប្រវត្តិដ៏ល្បីល្បាញនិងយូរលង់មកហើយនោះនឹងត្រូវគេស្គាល់ក្នុងក្របខ័ណ្ឌពិភពលោកមួយកម្រិតទៀតហើយអ្វីដែលសំខាន់នោះអន្តរជាតិនិងបានស្គាល់កម្ពុជាជាប្រទេសប្រជាធិបតេយ្យមាននីតិរដ្ឋពិតប្រាកដនិងមានសុខសន្តិភាពពេញលេញក្រោមការដឹកនាំប្រកបដោយភាពឆ្លៀវវៃនិងប្រកបដោយគតិបណ្ឌិតរបស់សម្តេចអគ្គមហាសេនាបតីជួនហ៊ុនសែននាយរដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជា សូមជម្រាបជូនផងដែរថាក្រុមតន្ត្រីអេនទ្រីបូឈេលីគឺជាក្រុមតន្ត្រីដ៏ល្បីល្បាញខ្នាតអន្តរជាតិរបស់ប្រទេសអ៊ីតាលីខណៈដែលតារាចម្រៀងអេនទ្រីបូឈេលីដែលជាជនពិការកើតនៅថ្ងៃទី22ខែកញ្ញាឆ្នាំ1938ក្នុងត្រកូលកសិករនៃប្រទេសអ៊ីតាលីបទចម្រៀងរបស់ អេនទ្រីបូឈេលីដែលល្បីល្បាញបំផុតនៅក្នុងឆ្នាំ1969គឺបទ The Prayer ដែលចម្រៀងរួមគ្នាជាមួយនឹងស៊ីលីណាឌីអនហើយទទួលបាននូវពានរង្វាន់ Golden Globe សម្រាប់ចម្រៀងដើមដ៏ល្អបំផុតគាត់គឺជាតារាចម្រៀងដែលត្រូវពិការភ្នែកតាំងពីអាយុ12ឆ្នាំដោយឧបទ្ទវហេតុយ៉ាងណាក៏ដោយ គាត់បានសាងភាពល្បីល្បាញជាបន្តបន្ទាប់រហូតមានឈ្មោះបោះសម្លេងហើយល្បីទូទាំងពិភពលោកតែម្ដង។